រឿងខ្មោចទឹកគួរឲ្យព្រឺព្រួយនៅក្នុងភូមិតូចមួយដែលស្ថិតនៅជីដងព្រៃមានអូរមួយហូរកាត់អូរនេះមានឈ្មោះថាអូរវាស្ងាត់ព្រោះវាតែងស្ងាត់ជ្រងំមានតែសំឡេងទឹកហូរតិចប៉ុណ្ណោះប៉ុន្តែនៅពេលយប់ពេញបូនមីអូរនេះចេះតែសំឡេងដូចជាមានអ្នកយំសោកធ្វើឲ្យអ្នកភូមិរាល់គ្នាព្រឺព្រួយនិងខ្លាចខ្លាំងរឿងរ៉ាវចាប់ផ្ដើមឡើងនៅពេលដែលស៊ីណាក្មេងស្រីអាយុ17ឆ្នាំដែលជាក្មេងរត់សម្រាមក្នុងភូមិបានបាត់ខ្លួននៅអូរនោះយប់មួយគ្មានអ្នកណាដឹងថានាងបានទៅណាតែសំឡេងយំសោកនៅអូរកាន់តែខ្លាំងឡើងអ្នកភូមិជាច្រើនអ្នកបានព្យាយាមចុះស៊ើងអង្កេតតែអស់មុខអស់មាត់ហើយមានអ្នកខ្លះបានបាត់ខ្លួនបន្តបន្ទាប់គ្នារឿងចម្លែកកើតឡើងនៅពេលដែលវ៉ាន់បុរសអាយុ30ឆ្នាំដែលជាអ្នកលក់ត្រីបានឃើញស្រមោលស្ត្រីម្នាក់ឈរនៅជីអូររាល់យប់នាងស្លៀកសម្លៀកបំពាក់មានសក់វែងខ្មៅរហូតដល់ចង្កេះហើយមុខតែងតែដាក់ជ្រប់នឹងដៃវ៉ាន់ដែលជាមនុស្សអង់អាចបានសម្រេចចិត្តស៊ើងយកកំណាយនៅអូរនោះនៅពេលដែលវ៉ាន់ជីកដីជាមួយមិត្តរបស់គាត់ពួកគេបានឃើញសាកសពរបស់ស៊ីណាដែលកំពុងពុកផុយហើយនៅជិតសាកសពនោះមានគ្រឿងអលង្ការបុរាណមួយគ្រឿងពេលនោះស្រាប់តែវ៉ាន់មេសំឡេងស្ត្រីម្នាក់យំសោកយ៉ាងខ្លាំងនៅខាងក្រោយខ្នងគាត់នៅពេលវ៉ាន់ងាកមកមើលគាត់បានឃើញស្រមោលស្ត្រីនោះកំពុងហោះមករកគាត់យ៉ាងលឿនហើយមុខនាងប្រែជាពុកផុយមានពុះហូរចេញពីមាត់វ៉ាន់និងមិត្តរបស់គាត់បានរត់គេចយ៉ាងលឿនប៉ុន្តែអ្វីដែលគួរឲ្យភ័យខ្លាចគឺពួកគេសម្លេងជើងគេដើរតាមពីក្រោយទោះបីជាពួកគេរត់លឿនប៉ុណ្ណាសម្លេងនោះនៅតែជិតស្និទ្ធដែរនៅពេលពួកគេរត់ដល់ផ្ទះវ៉ាន់បានឃើញស្នាមដៃដូចទឹកសន្សើមជាប់នៅលើខ្នងគាត់ចាប់ពីពេលនោះមកវ៉ាន់ចាប់ផ្ដើមមានអារម្មណ៍ថាមានអ្នកណាម្នាក់កំពុងតាមដានគាត់រាល់ពេលនៅពេលគាត់មើលកញ្ចក់គាត់ឃើញស្រមោលស្ត្រីនោះឈរនៅខាងក្រោយគាត់ប៉ុន្តែនៅពេលងាកមកមើលគ្មានអ្នកណាទេរាល់យប់គាត់តែងាសម្លេងគេចាប់ជើងគាត់ហើយមានអារម្មណ៍ថាមានអ្នកណាម្នាក់កំពុងដេកនៅជាប់គាត់រឿងនេះបានបញ្ចប់ដោយសារវ៉ាន់បានទៅរកអាចារ្យភូមិដើម្បីធ្វើពិធីបញ្ចោនខ្មោចអាចារ្យបានប្រាប់ថាស្ត្រីនោះគឺជាខ្មោចរបស់ស៊ីណាដែលកំពុងខឹងសម្បាយនាងត្រូវបានសម្លាប់ដោយសារតែគ្រឿងអលង្ការបុរាណនោះដែលជាទ្រព្យរបស់នាងហើយត្រូវបានគេលួចបន្ទាប់ពីពិធីបញ្ចោនវ៉ាន់បានយកគ្រឿងអលង្ការនោះទៅដាក់ក្នុងភ្នូរនាងហើយស្ថានភាពក៏បានបញ្ចប់ប៉ុន្តែរហូតមកដល់ថ្ងៃនេះនៅពេលយប់ពេញបូនមីអ្នកភូមិនៅតែសម្លេងយំសោកសឹកសូរនៅអូរវាលស្ងាត់ហើយមានអ្នកខ្លះអាងថាបានឃើញស្រមោលស្ត្រីស្លៀកឈរនៅជាអូរដែលលើកឡើងដូចជាកំពុងហៅអ្នកណាម្នាក់ឲ្យទៅជាមួយនាង A sad story of a water ghost. In a small village on the edge of the forest, there is a stream flowing through it. This stream is called Silent Stream because it is always quiet, with only the sound of flowing water. However, on a full moon night, the stream always sounds like someone is crying, making the villagers very sad and scared. The story begins when Sina, a 17-year-old girl who was a garbage collector in the village, disappeared from the stream one night. No one knows where she went, but the sound of crying in the stream gets louder and louder. Many villagers try to investigate, but they are all lost, and some of them disappear one after another. A strange thing happens when Van, a 20-year-old man who sells fish, sees the shadow of a woman standing by the stream every night. She wears a white dress, has long black hair that reaches her waist, and her face is always covered in her hands. Van, who is a brave person, decides to dig in the stream. When Van and his friends were digging, they saw Sina's body rotting, and near the body was an ancient piece of jewelry. Then Van suddenly heard a woman's voice crying loudly behind him. When Van turned around, he saw the woman's shadow flying towards him quickly, her face turning pale and foaming at the mouth. Van and his friends ran away quickly, but what was terrifying was that they heard footsteps following them. No matter how fast they ran, the sound was still very close. When they ran home, Van saw dew-like handprints on his back. From then on, Van began to feel that someone was following him every time. When he looked in the mirror, he saw the shadow of the woman standing behind him, but when he turned around, there was no one. Every night, he would hear the sound of someone grabbing his leg and feel that someone was sleeping next to him. The story ended when Van went to the village priest to perform a ritual to exorcise the ghost. The priest told him that the woman was Sina's angry ghost. She was killed because the ancient jewelry, which was her property, was stolen. After the funeral,
Van took the jewelry and placed it in her grave, and the situation was over. But to this day, on full moon nights, villagers still hear the sound of wailing in the quiet stream, and some claim to have seen the shadow of a woman dressed in white standing on the bank of the stream, her hand raised as if calling someone to come with her.